ខ្សែក្រវ៉ាត់ដូចជាខ្មែររបស់យើងហើយបន្តិចទៀតនេះពុកម៉ែបងប្អូននឹងបានឃើញថាតើកីឡាករនោះណានឹងខ្លាយទៅជាម្ចាស់ខ្សែក្រវ៉ាត់ដែលកំពុងតែបង្ហាញជូនពីកញ្ញាដ៏ស្រស់ស្អាតរបស់$1,685បាទសូមស្នើដល់ដៃមួយបងអូបាទនេះហើយគឺខ្សែក្រវ៉ាត់ដ៏ស្អាតរុំលិចទៅដោយអក្សរដែលបានដាក់ថាគុណខ្មែរ